សម្ដេចធិបតីកងកម្លាំងថៃកំពុងកាន់កាប់ទឹកដីកម្ពុជាទោះបីមានកិច្ចព្រមព្រៀងសន្តិភាព។ សម្ដេចធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីបានប្រាប់ទីភ្នាក់ងារសារព័ត៌មាន Reuters កាលពីថ្ងៃអង្គារថាកងកម្លាំងថៃកំពុងកាន់កាប់ទឹកដីកម្ពុជាបន្ទាប់ពីការប្រយុទ្ធគ្នាកាលពីឆ្នាំមុនទោះបីជាមានកិច្ចព្រមព្រៀងសន្តិភាពដែលសម្របសម្រួលដោយប្រធានាធិបតីអាមេរិក Donald Trump ក៏ដោយ។ សម្ដេចធិបតីបានអំពាវនាវឲ្យប្រទេសថៃអនុញ្ញាតឲ្យគណៈកម្មការព្រំដែនរួមចាប់ផ្ដើមធ្វើការលើព្រំដែនដែលមានជម្លោះ។ សម្ដេចធិបតីហ៊ុនម៉ាណែតបានធ្វើដំណើរមកទីក្រុងវ៉ាស៊ីនតោនដើម្បីចូលរួមកិច្ចប្រជុំក្រុមប្រឹក្សាសន្តិភាពរបស់លោកត្រាំនៅសប្តាហ៍នេះហើយបាននិយាយថាសម្ដេចនាយករដ្ឋមន្ត្រីសង្ឃឹមថាស្ថាប័នថ្មីនេះអាចដើរតួនាទីក្នុងការបន្ធូរបន្ថយស្ថានភាពនៅតាមព្រំដែនដែលលោកបានពិពណ៌នាថាផុយស្រួយទោះបីជាមានបទឈប់បាញ់កាលពីខែធ្នូដែលបានបញ្ចប់ការប្រយុទ្ធគ្នាឡើងវិញក៏ដោយ។ ក្រុមប្រឹក្សានេះត្រូវបានបង្កើតឡើងដើម្បីត្រួតពិនិត្យផែនការសន្តិភាពហ្គាសាប៉ុន្តែលោកត្រាំបាននិយាយថាស្ថាប័ននេះអាចដើរតួនាទីកាន់តែទូលំទូលាយ។